ផ្ទះបានខូចខាតហ្នឹងឥឡូវហ្នឹងបានក្រុមហ៊ុនជួយជួសជុលធ្វើឲ្យវិញហើយហើយ ដែលបាទ ឥឡូវហ្នឹងហើយហើយចាប់ហើយពីថ្ងៃទី15ហ្នឹងហើយហើយ ដែលមានលោកប៊ូម៉ៅ មានអឺមាននេះទេអាចខ្ញុំសុំដីមួយឡានចាក់នេះអាកន្លែង នេះហ៎ ចាក់អាកន្លែងនេះហ្នឹងអឺលុបវាពីលើអាហ្នឹងបើមានធាសុំក្រុមហ៊ុនសុំជួយសុំមួយឡានមកដាក់លុបអាកាច់កាច់ហ្នឹង ចឹងអ្នកដែលសន្យាជួសជុលឲ្យហ្នឹងដំណោះស្រាយមួយមានអាជ្ញាធរមានអីហ្នឹងអ្នកណាអ្នកអះអាងជួយធ្វើឲ្យហ្នឹងលោកប៊ូម៉ៅ លោកប៊ូម៉ៅគាត់ បាទ បាននេះហ្នឹងឥឡូវគាត់ធ្វើឲ្យហើយហើយឥឡូវ ចុះឥឡូវកន្លែងណាខ្លះដែលដែលធ្វើហើយហ្នឹងអល់មើល ហើយឥឡូវហើយនេះហ្នឹងគាត់ថត ចុះអានេះ ថតនេះហ្នឹង អានេះហ៎អានេះអី មិនហ៊ាន ហ្នឹងធ្វើហើយអស់វិញហ៎ បាទហើយអស់ហើយញាតវិញហើយ បាទ បាក់បែក បាទនេះហើយហើយ អញ្ចឹងអឺ បើមានធាទេសុំដីមួយឡានចាក់នោះអាកន្លែង ណែមុខហ្នឹងឯង ចាក់ជូនលើហ្នឹងបានជួយមួយឡានក៏អរគុណដែរ អីទេប៉ុណ្ណឹងចាំមើលក្រុមហ៊ុនអីណាខាងនោះខាងនោះបើទៅអល់មើលខាងនោះទៀតនោះកន្លែងធ្វើហើយខូចកន្លែងខូចឲ្យធ្វើហើយវិញហ្នឹង បាទនេះតាំងពីទាំងសងខាងបានហើយហើយបានរួចរាល់ហើយកន្លែងនេះ បាទ បាទរួចរាល់បានស្អាតហើយវិញហើយហើយបើមាននេះទេខ្ញុំសុំមួយឡាន ចាក់ណាចាក់កន្លែងណា កន្លែងលើលុបអាលើហ្នឹង សុំអាចដីមួយឡានចាក់ សុំអាចដីមួយឡានមកធ្វើម៉េចអត់មានអីទេ បាទ ជួសជុលឲ្យហើយអរគុណណាស់ បាទ បើមានធាសុំមួយឡានទៀតមកដី អរគុណ បាទ មកអរគុណអឺអ្នកសម្របសម្រួលបងប្អូនខាង ទាំងអាជ្ញាធរទាំងលោក អាជ្ញាធរភូមិឃុំ តំណាងឲ្យក្រុមហ៊ុនហ្នឹងលោកបូម៉ៅហ្នឹងក៏គាត់ បានជួយសម្រប បាទហើយហើយ ផ្ទះសាងសង់ឲ្យបានស្អាតឲ្យខ្ញុំវិញ បាទ គាត់ធ្វើឲ្យហើយ ខ្ញុំមានដំណរខ្ញុំអត់ស្រាយកាលនោះ បាទ អត់ហ៊ានប្រានេះយប់យប់ខ្លាច ដីហ្នឹងបានសុំ ចៅ មួយឡាន តែឥឡូវអត់ទេ វិញ ឥឡូវលេងអឺលេងភ័យហើយដេកមានអឺ មានសុវត្ថិភាពវិញហើយ ចាអរគុណកូនអរគុណ បាទបាទ ទាំងអស់គ្នា បាទ រួមទាំងអស់ទៅអ្នកសហការទាំងអស់អរគុណទាំងអស់ ចឹងបានហើយយើងយើងបញ្ចប់ការសាងសង់យើងរស់នៅសុខសាន្តវិញហើយចឹងហ៎បាទអរគុណអរគ្នាបាទ